នាងខ្ញុំឈ្មោះដងសាវឿនរស់នៅខុំកំពង់ស្វាស្រុករំដួលខេត្តស្វាយរៀងបាទបាទតែបងមានបញ្ហាអីខ្លះដែរខ្ញុំមានរោគដុសគីសក្នុងស្បូនគីសក្នុងស្បូនហើយអាលៀមរងនោមលៀកក្ពះក្ពះលៀកស្បូនស្បូនអូ4មុខចាបាទហើយហើយការព្យាបាលបងបងមិនដែរការព្យាបាលតាមពេទ្យអត់ត្រូវមកត្រូវស៊ីគ្រីមនេះវិញបាទហើយបងដឹងផលិតផលទេតាមរយៈណាគេដែរបងតាមមើលតាមក្នុង Facebook ទៅឃើញគេនេះទៅសាកល្បងមើលសាកល្បងមើលប៉ុន្តែនៅកន្លែងរបស់រស់នៅហ្នឹងមានអ្នកចែកចាយនៅហ្នឹងចាមានអ្នកចែកចាយនៅហ្នឹងបាទបាទអញ្ចឹងដល់ពេលបងបានឃើញហើយក៏បានដឹងតាមការផ្សព្វផ្សាយហ្នឹងបងយកមកប្រើទៀតតើក្នុងរយៈពេលណាដែលបងបានផលពេលរយៈអស់ផែមានលៀបមិនដងធូរម្ដងតិចម្ដងតិចមកខ្លងដបងចាដល់យូរយូរខ្ញុំទិញមកខ្លងទៀតបាទបាទទិញមកខ្លងទៀតធូរយាធូរម្ដងតិចម្ដងតិចទៅវាការរាក់យើងអាលៀអីដុសសាច់ក្នុងស្បូនអញ្ចឹងពេលយើងអស់3ឡងទិញមកឡងទៀតអស់3ឡងដល់ខ្ញុំទៅថតមើលពេលថាអត់មានដុសក្នុងទេអូបាត់វិញហើយចាបាទបាទហើយអាលៀអំរងនោមនៅបន្តិចបន្តិចអីចឹងលៀស្បូននេះអញ្ចឹងណាបាទបាទយកខ្ញុំទិញទៀតទៅបាទទិញលៀទៀតអស់4ឡងបាទបាទជាទិញតថែមថែមទៀតទៅរហូតដល់អស់6ខ្លងចាគេថាគេថាខ្ញុំខំលក់ដោអញ្ចឹងណារ៉ូស៊ីរ៉ូស៊ីដល់ទិញអាហ្នឹងអាហ្នឹងថ្លៃដើមថោកណាមកឡងដល់ចា65ដុល្លារតែបើគិតមែនតើទៅនឹងការព្យាបាល65ដុល្លារបើសម្រាប់បងវិញគិតថាថ្លៃអត់ខ្ញុំថាគិតថាថ្លៃតែដូចថាធម្មតាសុខភាពយើងវិជាខ្ញុំទិញលៀបសាក់មើលទៅដើម្បីសុខភាពយើងអស់ប្រហែលក៏ទិញដែរឥឡូវអស់ប្រហែលក៏ទិញដែរថ្លៃប៉ុណ្ណាក៏ទិញដែរហ្នឹងហើយចាដើម្បីសុខភាពទិញដោយសារអីដោយសារអីដោយសារសុខភាពយើងឲ្យជាវដោយសារតែបងប្រើទៅបានធូរតែប្រើទៅវាបានផលបើបានផលអត់ទិញទេមែនទេចាប្រើបានផលបានទិញប្រើតែមួយខ្លងអត់បានផលបោះចោលចាមែនអត់គេប្រើតែមួយខ្លងគេអស់លុយច្រើនគេអត់ប្រើគេបោះចោលបាទចំពោះខ្ញុំទិញរហូតមកទិញរហូតតរជាតរជាអស់មួយឡងផ្ទះវិញអីបាត់អីបាទលៀមរងនោមអីបាត់មែនខ្ញុំនិយាយតាមត្រង់អត់និយាយភូតទេអត់កុហកទេចាកុហករ៉ូស៊ីឡើងអញ្ចឹងមិនអស់6ឡងទេបើកុហកភូតហ្នឹងឥឡូវមកកុហករ៉ូស៊ីអត់ឡើងអេរ៉ូស៊ីឡើងរហូតទៅកុហកមិនអញ្ចឹងមកណាកុហកអីគ្រូខ្ញុំហាប់ហាប់មិនបោះអស់6ឡងទេកុហកថ្មីកើតអូខេហ៎បាទបងមកឡងអីជឿថាកភូតមែនដល់អស់6ឡងហើយថ្មីកុហកបានបាទចាហើយបងនិយាយហ្នឹងនិយាយពិតឬក៏អត់និយាយការពិតអត់ប្រដិតទេអត់ប្រដិតទេចាញ់រូបបេះដូងពិតពិតហើយបច្ចុប្បន្នបងប្រកបមុខរបរអីដែរលក់បង្អែមលក់ប្រហិតលក់អូសាររបស់ញ៉ាំចាលក់បាយបាទលក់ទឹកផ្លែឈើសពមុខបាទបាទបាទអឺអូខេតោះបន្តយើងចូលខ្សែរឿងយើងទៀតនៅក្នុងការព្យាបាលរបស់បង6ខ្លងនេះអឺសំទោសកំប្រាពាក្យព្យាបាលហើយនៅក្នុងការយកផលិតផលមកជួយដោះស្រាយបញ្ហាសុខភាពបងនេះបងប្រើ6ខ្លងនេះរយៈពេលប្រហែលខែដែរបងខ្ញុំប្រើលាបតិចតិចខែអស់ហ៎តាមទឹកលុយតាមទឹកលុយលាបសំចាញ់តិចតិចគេថាបើលាបច្រើនជាលឺណាតែជាឡងតិចឡងតិចលាបមកឡងប្រហែលមួយខែអូអញ្ចឹងវាចូល6ខែចាហើយ6ខែមកខ្លងដំបូងប្រើបានប៉ុន្មានថ្ងៃមុនដំបូងប្រហែលប្រើបានមួយអាទិត្យឬមួយប្រហែល10ថ្ងៃ
10ថ្ងៃ10ថ្ងៃអញ្ចឹងបានន័យថាបងប្រើចិត្តចិត្តកន្លះឆ្នាំដែរហើយជាមួយខ្លងហ្នឹងចាការប្រើប្រាស់បងនោះសារធនធានចាខ្វះធនធានអញ្ចឹងប្រើតិចតិចតាតិចតិចទៅយើងរកបានតិចតិចដែរបាទមានពេលដែលបងប្រើដំបងសង្ឃឹមថាថាជាទេបងប្រើដំបងសង្ឃឹមថាជាជាតែបថយទៅបថយសិនចាថយម្ដងតិចម្ដងតិចទៅយើងថាដូចសុខភាពយើងគេធូរតិចធូរតិចទៅតែយើងទៅឥឡូវបថយអស់6ខ្លងសង្ឃឹមថាជា 100% អស់សង្ឃឹមថាជាមូលហេតុឲ្យបានសង្ឃឹមមូលហេតុថាយើងលាបច្រើនហើយវាជាដាច់ហើយមូលហេតុប្រើទៅវាធូរចាធូរលាបចាធូរលាបជាបាទអញ្ចឹងនេះគឺជាកិច្ចសម្ភារជាមួយបងស្រីដែលគាត់បានប្រើប្រាស់ទៅលើជាមួយនឹងផលិតផល Cream for Mexery ហើយគាត់បានធូរស្បើយបញ្ហាសុខភាពរបស់គាត់អីចឹងទេបងប្អូនមានបញ្ហាគិះបញ្ហាស្អីស្អីទាំងអស់តាក់ទងទៅនឹងគិះគ្រប់ប្រភេទឈប់បារម្ភឈប់អស់សង្ឃឹមទៅនេះបងស្រីគឺគាត់ទទួលបានលទ្ធផល 100% បងនិយាយប៉ិតឬក៏លេងលេងខ្ញុំនិយាយប៉ិតខ្ញុំខ្លាចបើវាថាខ្ញុំដោះគិះក្នុងសបោខ្ញុំខ្លាចតាគេវះចឹងខ្ញុំស្រីវបើថាលៀបអាហ្នឹងអាលីអាលីចឹងខ្ញុំមិនខំលៀបចឹងអានេះមួយឡងអានេះយើងលេបយើងចាក់ឬក៏យើងផឹកអានេះខ្ញុំលាបតាមនេះផលិតផលនេះលេបចាក់ឬក៏ផឹកផលិតផលហ្នឹងអត់លេបអត់ផឹកទេលាបតាមគឺលាបតាមខ្សែជីតាមខ្សែជីតចូលហ្នឹងយើងហ្នឹងលាបតាមអូខេតាមហ្នឹងចឹងទៅពេលបងលាបក្នុងរយៈពេលចិត្តកន្លះឆ្នាំនេះបញ្ហាគីសបងបងបាត់ចូល 100% នៅបងអត់ 100 ហើយសង្ឃឹមហើយមកដល់បច្ចុប្បន្ននេះបងបានផលិតនេះចូលប្រមាណថាជាដល់ហ្មងបងឲ្យថតមើលវាឃើញអានរងនងក៏វាអត់ឃើញអានលីហើយចឹងបានថាគីដែលកើតហ្នឹងគឺលេងឃើញហើយចាហើយតរងនោមក៏មើលលេងឃើញទៀតដែរវាកំរងនោមបើយើងការដាក់យើងបនោមយើងកាហាយើងទៅថតមើលវាលៀមរងនោមហើយបើស្បូនយើងក៏មកកាហាលៀទៅដោយទៅថយថតកែវអនជីហើយរីងបាទអានលីទៅពេលខ្ញុំលៀបអានឹងអស់មួយឡងទៅពេលថតទៅគេថាអត់មានអានលីអត់មានអូបានថាមុននឹងប្រើកបងថតក្រោយពីបងប្រើបានធូរហើយក៏ទៅថតទៀតខ្ញុំប្រើហើយខ្ញុំសាកបងថតរហូតអស់មួយឡងពីរឡងខ្ញុំទៅថតឡងតិចមកតិចដល់មួយឡងពេលគេថតទៅថាអត់ឃើញទេអថាវាយើងខ្ញុំបញ្ហាពីមុខទៀតមិញបងប្រាប់បញ្ហាគីសបងបាត់ហើយម្ដងនោះបាត់ហើយហើយក្ពះបងមិនដែរបច្ចុប្បន្នលេងធ្វើតុកហើយឬក៏ក្ពះហ្នឹងមុនក្តៅផ្សាហ្នឹងណាហើយដល់ខ្ញុំលៀបទៅជាធម្មតាខ្ញុំធ្វើការពេកបាទពេលខ្ញុំធ្វើការរបស់ខ្ញុំសិនណាខ្ញុំលៀបដេកអីធម្មតាធ្វើការធ្ងន់ចុះយើងធម្មតាយើងលក់ដូរហត់ណាយើងរកចំណូលចាអញ្ចឹងវាធម្មតាតែវាជាដូចថាលៀបហ្នឹងទៅវាជាដល់នេះវាយើងធ្វើការទៅវាធ្វើការខ្លាំងវាត្រឡប់មកវិញត្រឡប់មកវិញវាអត់តន់ជា 100% ទេ 100% ទាំងតន់100បើថាម្រងនោមហើយសបូនដុសគេហ្នឹងអាហ្នឹងសង្ឃឹម 100% មិនសង្ឃឹមទេគឺជា 100% វាជាតែខ្ញុំថតមើលគ្រប់នេះឲ្យគ្រប់ពេតអស់ហើយលេងឃើញដូចមុនទៀតចាវាឃើញដោផងហើយបញ្ហាមួយមុខទៀតមិញបងថា3មុខអាលៀកសបូនមួយមុខទៀតឯងអាលៀកសបូនលៀកម្រងនោមអាលៀកសបូនលៀកម្រងនោមអញ្ចឹងបើថា3មុខហ្នឹងគឺបាត់ហើយចានៅតែក្កែបពវៀនមិនទាន់បាន 100% ទេព្រោះដោយសារតែទី1យើងអត់មានពេលសម្រាប់គ្រប់គ្រាន់ហាត់នឿយការងារហាត់នឿយហើយបាយអត់ទៀងទាត់ខ្ញុំលក់អញ្ចឹងពេលព្រលឹមទៅដល់ម៉ោង3ម៉ោង4អត់បានហូបបាយអញ្ចឹងសង្ឃឹមថាអ្វីដែលបងចែកចាយនេះសង្ឃឹមថាបងនឹងដឹងខ្លួនឯងថាធ្វើខុសហើយខុសអីគឺញ៉ាំអត់ទៀងទាត់បាទការគេងក៏ហើយទៅចោះតែសំខាន់ការញ៉ាំអត់ទៀងទាត់យ៉ាងហើយហូបទៀងទាត់យើងនឹងជាដាច់អានឹងតែខ្ញុំសំខាន់ថាយើងលវលក់ចាឥឡូវបងចង់ជាអត់ចា
ចង់ជាតែធម្មតាយើងរស់ស៊ីចឹងវាលួចបាយមួយចានដាក់មកកាយញ៉ាំកាយញ៉ាំដល់ម៉ោងកំណត់ម៉ោងតែមួយខែឬក៏ពីរខែបងនឹងជាត្រឡប់មកវិញហើយនឹងសុខភាពល្អឡើងវិញតែបើសិនណាបងនៅតែខុសម៉ោងខុសពេលវេលាបញ្ហានឹងមិនថាតែបញ្ហាគិះបញ្ហាស្អីដែលបងជានឹងវានឹងត្រឡប់មកវិញចាសួរមូលហេតុអីដោយសារតែគ្រឿងក្នុងរបស់យើងមិនទទួលបានអាហារគ្រប់គ្រាន់ចាហើយពេលដែលយើងឃ្លានយើងអីយើងចិត្តតែទ្រាំអញ្ចឹងវានឹងបង្កបញ្ហាទៅទៀតចាអូខេអញ្ចឹងជាចុងក្រោយបងមានអីជាការផ្ដាំផ្ញើទៅដល់ទៅកាន់បងប្អូនដូចជាបងមើលឃើញការផ្សព្វផ្សាយរបស់ក្រុមហ៊ុនយើងពីផលិតផលនេះបងមានអីជាការផ្ដាំផ្ញើទៅកាន់ពួកគាត់ចង់ឲ្យពួកគាត់យ៉ាងម៉េចដែរបើអ្នកមានជំងឺដូចបងណាចាបងប្អូនបើសិនតែកើតរោគគិះដុសគិះក្នុងស្បូនមិនបាច់ភ័យទេកម្រងនោមលាកស្បូនលើកឈាមអីប្រើលាត់ផលដូចខ្ញុំនឹងជាដូចខ្ញុំដែរបងនិយាយនឹងដោយសារតែបងជាខ្លួនឯងឬក៏យ៉ាងម៉េចបានផ្ដាំផ្ញើឲ្យគេប្រើប្រាស់តាមបងដែរខ្ញុំជាខ្លួនឯងបានខ្ញុំផ្ដាំផ្ញើបងប្អូនទាំងអស់លើកឈាមនឹងលាបត្រូវបងពីអីយ៉ាងលៀងបាត់អស់ចុះចុះមិនបានបានបងថាលើឈាមលៀបត្រូវព្រោះបងអត់លើឈាមផងអាគេលើឈាមគេថាបងលៀបអាហ្នឹងឈាមមើលតាមស្បុកមើលដូចថារត់សៃចាចុះអ្នកនៅចិត្តខាងតំបន់ភូមិបងមានមានអ្នកណាប្រើទេមានគ្រប់គ្នាដែរតែលៀបគេប្រើទៅមិនដែរគេប្រើទៅលៀបធូគេលើឈាមអីគេឡើងឈាមអីគេតែលៀបដែរបាទមូលហេតុរបស់បងថាលើឈាមគិះស្អីស្អីបងជានឹងដោយសារតែបងបានឃើញចាក់ស្ដែងដែរខ្ញុំដូចចឹងខ្ញុំសាប់ខ្សែគេឲ្យលៀបអានឹងទៅលើឈាមទៅលៀបទៅបាត់យើងរយកទៅលៀបទៅបាត់អូខេចុកដៃចុកជើងអីខ្ញុំនឹងលក់ដូរចុកដៃចុកជើងលៀបទៅបាត់តើបាទខ្ញុំប្រាប់ឲ្យចឹងចាំតែថាបងមិនមែន4មុខទេ5មុខចុកដៃចុកជើងចុកដៃចុកជើងស្ពឹកដៃស្ពឹកជើងហើយស្ពឹកក្នុងក្បាលទៀតអូអញ្ចឹងច្រើនមុខហ្នឹងមិនមែនតែ4មុខទេរោគខ្ញុំមកកណ្ដោនៅកហាគេទៀតលក់រោគមកកណ្ដោជាមកកណ្ដោនិយាយច្រើនពេកនិយាយអត់អស់ទេចាបាទច្រើនពេករោគច្រើនពេកបងស្រីគាត់មានបញ្ហាសុខភាពច្រើនហើយគាត់រៀបរាប់អស់ទេរៀបរាប់ឲ្យច្រើនពេកបងប្អូនណាដែលមានបញ្ហាសុខភាពដោយបងស្រីឬក៏បញ្ហាផ្សេងៗដែលតាក់ទងមកក្រុមការងាររបស់ខ្ញុំដែលមានលេខទូរស័ព្ទខាងលើឬក៏តាក់ទងមកផ្ទាល់តាមរយៈ page Facebook អរគុណច្រើនជំរាបលាបងអរគុណច្រើនសម្រាប់ការផ្តល់ព័ត៌មានជូនមកខ្ញុំក៏ដូចជាបងប្អូនណាគាត់មានបញ្ហាសុខភាពដូចបងឬក៏ខុសពីនឹងដែរអញ្ចឹងជូនពរបងឲ្យមានសុខភាពល្អរកស៊ីទៅទៀតមានបានអរគុណច្រើនអរគុណចាបាទបាទតើលោកអ្នកកំពុងតែមានជំងឺរ៉ាំរ៉ៃជាប់ខ្លួនមែនដែរឬទេអស់ក្តីបារម្ភជាមួយបញ្ហាសុខភាពទៀតហើយគ្រីម Fimex 3អាចជួយដោះស្រាយបញ្ហាលោកអ្នកបាន Fimex 3គឺជាគ្រីមម្យ៉ាងដែលលាបនៅលើស្បែកតែប៉ុណ្ណោះមិនចាក់មិនលេបមិនផឹកគឺគ្រាន់តែលាបតាមសរសៃជីបចរតែអាចជួយដោះស្រាយបញ្ហាសុខភាពរបស់លោកអ្នកបានជាច្រើនមុខលើសពីនេះទៀត Fimex 3អាចជួយសម្រួលដល់បញ្ហាសុខភាពជាច្រើនមុខដូចជាឈឺសន្លាក់គ្រប់ប្រភេទលើសឈាមខ្សោយបេះដូងខ្លាញ់រុំបេះដូងជំងឺទឹកនោមផ្អែមឬដងបាតជំងឺក្រពះពោះវៀនឬដងច្រមុះដុកសាច់ច្រមុះអាឡែស៊ីច្រមុះរោគសើស្បែកគ្រប់ប្រភេទទឹកដែងជើងនិងបញ្ហាជាច្រើនមុខទៀត Fimex 3មានស្តង់ដារច្បាស់លាស់ដែលទទួលបានច្បាប់អនុញ្ញាតពីក្រសួងសុខាភិបាលនៃប្រទេសកម្ពុជានិងអង្គការអាហារពិភពលោក SDA Halal Best Choice Green Product GMP ឃើញប្រសិទ្ធភាពគ្រាន់តែប្រើមួយសប្តាហ៍ដំបូងគ្រីម Fimex 3មិនចាក់មិនលេបមិនផឹកគឺគ្រាន់តែលាបលើសរសៃជីបចរតែអាចដោះស្រាយបញ្ហាសុខភាពលោកអ្នកបាន